នៅសូមមកស្ការថ្វាយអង្គមគុណម្ចាស់គ្រប់ព្រះអង្គទាំងក្នុងប្រទេសកម្ពុជានិងក្រៅប្រទេសដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងអាភិបសូមចម្រើនពរដល់ពុទ្ធបរិស័ទញាតិញោមប្រសាទសបរោះប្រស្រីទាំងអស់ប៉ដែលបានទស្សនានៅការឡាយបន្តផ្ទាល់នៅក្នុងគណៈពេលនេះដោយខ្ញុំប្រកាសអាត្មាភាពបានឡាយបន្តផ្ទាល់នៅក្នុងថ្ងៃនេះគឺអ្វីដែលសំខាន់នោះគឺថ្លែងអំណរគុណដល់ពុទ្ធបរិស័ទដែលបានចូលរួមបំពោះកលបុត្របងនៅថ្ងៃខាងមុខនេះហើយនឹងពុទ្ធបរិស័ទដែលបានចូលរួមជាវសម្ភារៈសម្រាប់ប្រគេនដល់ព្រះសង្ឃបុស្សថ្មីនិងបុស្សចាស់ដែលត្រូវទៅគង់នៅនឹងកុដិថ្មីកុដិល្វែងដែលហើយបាន5បន្ទប់ហើយនឹងប្រហែលជាខ្ទង់ចិត្តមួយខែទៀតនឹងហើយទាំង5បន្ទប់ទៀតអញ្ចឹងត្រូវដាក់សម្ភារៈថ្មីទាំងអស់សម្រាប់ប្រសង់លោកដែលនិមន្តទៅគង់នៅទីនោះព្រមទាំងដែលប្រសង់លោកគង់នៅជាន់ខាងលើនៃមហាកុដិនេះហើយពុទ្ធបរិស័ទក៏បានចូលរួមនឹងជាហោហែមកហើយផងដែរព្រោះនៅមហាកុដិនេះនៅជាន់ខាងលើនេះដាក់ប្រសង់ឥឡូវនេះដាក់បានចំនួន50ព្រះអង្គអញ្ចឹងនៅខាងកុដិខាងនោះដាក់បានចំនួន82ព្រះអង្គអញ្ចឹងចម្រើនពរញាតិញោមពុទ្ធបរិស័ទដែលជាអ្នកខ្វល់ខ្វាយក្នុងការជួយទ្រទ្រង់ពុទ្ធសាសនាទាំងអស់ថាបួសកុលបុត្រនៅក្នុងថ្ងៃខាងមុខនេះដំបូងថាចំនួន55អ្នកឬ55រូបប៉ុន្តែឥឡូវនេះឡើងដល់63រូបព្រោះបួសសាមណេរមានចំនួន55គឺកុលបុត្រទាំងអស់ដែលជាកូនសិស្សលោកនឹងទាំងអស់ហ្នឹងគឺ55ប៉ុន្តែសាមណេរដែលគង់នៅក្នុងវត្តនេះលោកត្រូវបំពេញភិក្ខុឧបសម្បទាចំនួន8ព្រះអង្គទៀតដូច្នេះ8ព្រះអង្គបំពេញឧបសម្បទានិងបួសជាសាមណេរ55ព្រះអង្គអញ្ចឹងសរុបទៅវាទាំងអស់គឺចំនួន63ព្រះអង្គបងហ្នឹងហើយ63ព្រះអង្គអញ្ចឹងបួសនៅក្នុងថ្ងៃខាងមុខនេះមានចំនួន63ព្រះអង្គហើយញាតិញោមក៏បានចូលរួមខ្លះខ្លះបដាបតបតហើយញោមខ្លះក៏បានចូលរួមពីខាងក្រៅប្រទេសផងពីខាងក្នុងប្រទេសផងហើយញោមខ្លះក៏មានសទ្ធាផ្ញើដើម្បីចូលរួមនៅក្នុងការជួយត្រួតត្រងសម្រាប់វត្តនឹងផងនៅក្នុងវត្តប្រាសាទនាងខ្មៅបច្ចុប្បន្នភាពនេះគឺមានព្រះសង្ឃចំនួន295ព្រះអង្គហើយបូកនឹងកូនសិស្សចំនួន55អ្នកទៀតគឺមានចំនួន355អង្គអ្នក350អង្គអ្នកបានន័យថាកូនសិស្សដែលមករៀនធម៌ទាំងអស់នៅក្នុងវត្តនេះគឺមកតាំងពីមុនចូលភាសាមិនមែនបានន័យថាយើងទំនប់បំរុងតែព្រះសង្ឃឯណាមករយៈកាលប្រមាណខែនេះគឺកូនសិស្សដែលមកបានន័យថាលោកអត់គាត់អត់មានយងកយកអីមកទេអត់មានយកបច្ច័យលុយកាក់អីមកទេបានន័យថាមកគឺដូចចិញ្ចឹមព្រះសង្ឃដូចគ្នាអញ្ចឹងព្រោះត្រូវឆាន់ត្រូវហូបត្រូវឈឺត្រូវអីគឺយើងមើលក្នុងមករយៈកាលនៃការមិននៅរៀនធម៌នេះអញ្ចឹងរហូតដល់បួសគឺមាត់ដែលត្រូវឆាន់មាត់ដែលត្រូវហូបហ្នឹងគឺ350រាល់ថ្ងៃហ្នឹងហើយហើយពុទ្ធបរិស័ទញោមញាតប្រុសស្រីទាំងអស់ក៏បានមានសទ្ធាចូលរួមជាបន្តបន្ទាប់ហ្នឹងហើយទាំងជួយឧបត្ថម្ភចង្ហាន់ទាំងជួយឧបត្ថម្ភទឹកភ្លើង
ទាំងជួយឧបត្ថម្ភព្រះសង្ឃអាពាធបើទាំងអស់សពគ្រប់នឹងខ្ញុំកណ្ដាលអាត្មាភាពបានទទួលតាមរយៈវិញតាមរយៈទ្រូមនីអ៊ីមនីតាមរយៈ ABA ឬក៏តាមរយៈAC លីដាតនចិត្តអីទាំងអស់ដែលពុទ្ធបរិស័ទបានវេមកនោះដូច្នេះខ្ញុំកណ្ដាលអាត្មាភាពបានកត់ឈ្មោះទៅតាមអ្វីដែលពុទ្ធបរិស័ទបានផ្ញើមកដូច្នេះអាត្មានឹងរៀបរាប់ពីរឿងឈុតសម្រាប់លោកសង្ឃដែលញោមបានចូលក្នុងនោះវាមានភួយមានខ្នើយមានពូកកំរាលពូកស្ដើងហ្នឹងហើយនឹងកង្ហាលសម្រាប់ប្រគេនដល់ព្រះអង្គហ្នឹងដូច្នេះទៅបើនិយាយពីការជៀវមកសរុបបច្ចុប្បន្ននេះគឺអស់ជិត4000ដុល្លារហើយគឺអស់3700ជាងដុល្លារដែលយើងបានយកមកចំនួន100ប្រដាប់សិនហើយរងចាំទៅលើពុទ្ធបរិស័ទដែលបន្តនឹងឧបត្ថម្ភហើយបើមានក៏នឹងបន្តទៀតទៅបើថាមិនមានក៏គិតតាមមិនមាននឹងសិនបាន100ឈុតសិនពុទ្ធកា132ប្រដាប់បង132ប្រដាប់នៅក្នុងឈ្មោះរបស់ពុទ្ធបរិស័ទដែលបានចូលរួមខ្ញុំកណ្ដាលអាត្មាភាពបានទទួលគឺធ្លាប់បង្ហោះខ្លះហើយព្រោះធ្លាប់បង្ហោះខ្លះនៅនាមដែលពុទ្ធបរិស័ទបានចូលរួមសម្រាប់ការជាវសម្រាប់ការជួយសម្រាប់ឈុតព្រះអង្គលោកសង្ឃហ្នឹងគឺឥឡូវឈ្មោះដែលបោះហោះហើយអាត្មាអានវិញម្ដងទៀតហើយដែលឈ្មោះដែលមិនទាន់ទទួលបានឬក៏ញោមដែលមកដល់ផ្ទាល់ព្រោះមកដល់វត្តផ្ទាល់ចូលរួមនៅក្នុងវត្តហ្នឹងតែម្ដងបានន័យថាឈ្មោះនៅក្នុងក្រដាស់ដែលញោមសរសេរហ្នឹងអាត្មាអត់បានយកមកអានទេនេះអានតាមពុទ្ធបរិស័ទដែលតេតងមកតាម page តាម Facebook និងតាមលេខទូរស័ព្ទព្រោះដើម្បីឲ្យញោមបានជ្រាបពុទ្ធបរិស័ទដែលបានចូលរួមក្នុងការជាវសម្ភារៈសម្រាប់ប្រគេនព្រះសង្ឃមានប្រដាប់ប្រដាសម្រាប់សឹកនោះគឺក្នុងនោះមានញោមអឹងឡាដាងនិងភរិយាព្រមទាំងបុត្រ2ឈុតចំនួន140សោមសគុន្ធាព្រមទាំងក្រុមគ្រួសារចូលរួមចំនួន1ឈុត70នូសៃហានិងសាយសុភីចំនួន1ឈុតហើយនឹងលោកតាជីវមេងគង់និងលោកយាយគួចខាហុងនៅភូមិថ្មីបើឃុំខ្សាច់កណ្ដាលស្រុកឆ្លងខេត្តកាចេះចំនួន1ឈុតដែរ70ដុល្លារលោកយាយណប់ណេន1ឈុតហើយនឹងបងស្រីភក្ត្រា1ឈុតសរុបទៅគឺ140លោកយាយវ៉ែនសាវឿននិងក្រុមគ្រួសារនៅសហរដ្ឋអាមេរិកចំនួន70ដុល្លារលោកសុយវ៉ានីនិងអ្នកស្រីកែវមុំព្រមទាំងបុត្រ1ឈុតដែរចំនួន70ដុល្លារលោកហ៊ុនឡាលីននិងអ្នកស្រីសុយសុវណ្ណធីតា1ឈុត70ដុល្លារលោកយាយអឹងខេងនិងលោកម៉មសុវណ្ណរដ្ឋាកញ្ញាសុយសុវណ្ណរតព្រោះ1ឈុតដែរ70ដុល្លារតាំងតុងហេងនៅត្រែងតាយឹង1ឈុតដែរ70ដុល្លារបាសិកាហ៊ូសុភីព្រមនឹងបុត្រនិងព្រមនឹងកូនចៅ1ឈុតដែរ70ដុល្លារអ្នកម្ដាយកឹមឡានម្ដាយមីងខួនបុផាប្អូនស្រីសុកមានប្អូនស្រីថោងសុខាមាសថោងសុខាលៀបចំនួន5ឈុតគឺ30050ដុល្លារលេងចេងនឹងស្វាមីអូនប៊ុនលីប្រកេនចំនួន2ឈុត140ដុល្លារលោកយាយហៀកឡាវព្រី1ឈុត70ដុល្លារលោកហេងវិសុននិងភរិយាព្រមទាំងបុត្រចំនួន2ឈុតហ្នឹងហើយឧបាសិកាទឹមសំមឿន1ឈុតទឹមស្រីមុំ1ឈុតទឹមរដ្ឋានី1ឈុតនិងង៉ែតច័ន្ទពិសី1ឈុតប
ញោមសូសុខាព្រមទាំងក្រុមគ្រួសារមួយឈុត70ដុល្លារយឹមសុខហេងគឺចំនួន10ដុល្លារអបាសិកាគុងកុនហេងនិងអបាសិកាអបាសកគុនកងហេងអបាសិកាញ៉ែមសុមិនព្រមទាំងបុត្រមួយឈុតដែរ70ដុល្លារលោកឪពុកទេពលីស៊ីយឹមហៅសឹមអ្នកម្ដាយង៉ែតសរុំហៅញឹមហៅញឹមនិងកូនចៅពីឈុត140ដុល្លារបាសិកាឈៀងស៊ីមអេនព្រមទាំងប្អូនស្រីមួយឈុត70ដុល្លារបាសិកាម៉ៅសុផុនមួយឈុតដែរនាងសុឌីណាមួយឈុតដែរលោកស្រីកុសលធីតានិងក្រុមគ្រួសារនៅផ្សារសាមគ្គីភ្នំពេញ70ដុល្លារអបាសិកាគី1ព្រមទាំងក្រុមគ្រួសារកូនចៅនៅភ្នំពេញគឺចំនួន3ឈុត210ដុល្លារលោកហេងពៅនិងភរិយាព្រមទាំងបុត្រមួយឈុត70ដុល្លារនិងចូលរួមចង្ហាន់30ដុល្លារសួងសូនិងសូសុខាព្រមទាំងកូនចៅនៅភូមិស្មៅខ្ញីឃុំតពាំងសាបស្រុកបាទីចំនួនមួយឈុត70ដុល្លារបាសិកាឃ្លោតសវុតនៅផ្សារតូចទួលសង្កែ70ដុល្លារលោកជំទាវតានហៀងអ៊ុយស៊ីមនិងកូនស្រីអ៊ុយភៀបពីឈុត140ដុល្លារនាងសុផារ័ត្ននៅប្រទេសជប៉ុនចំនួន70ដុល្លារសុគុនធីមនិងចាន់ថាជុំនិងចាន់ថាជុំមួយឈុត70ដុល្លារហើយប្រគេនចង្ហាន់ប្រសង50ដុល្លារសរុប120ដុល្លារសុគុនធីមនិងចាន់ថាជុំសូមផ្ញើបច្ច័យ70ដុល្លារសម្រាប់សម្ភារៈលោកសង្ឃក្នុងកុដិថ្មីនិង50ដុល្លារសម្រាប់ចង្ហាន់ប្រសង់សរុប120ដុល្លារបដិជ្ជះប្រគុណមិនហាន់មួយឈុតនៅប្រទេសកាណាដា70ដុល្លារលោកយាយញ៉មួយឈុតលោកយាយហៀងនិងកញ្ញាលោកយាយហៀងនិងកញ្ញាព្រមទាំងក្រុមគ្រួសារមួយឈុតលោកយាយសក់ស្រីពីឈុតរស់នៅប្រទេសកាណាដាហើយញោមគឹមលីមួយឈុតឈៀងមួយឈុតទុំស៊ីផុនមួយឈុតខៀវញៃបូរីធីណាព្រមទាំងបុតមួយឈុតមុំរដ្ឋាណានិងញោមភឿនាងសក់មួយឈុតនៅសហរដ្ឋអាមេរិកនេះតាមរយៈញោមម៉ារីសំបូដែលគាត់បានផ្ញើមកបងហើយលោកយាយនៃសុករីព្រមទាំងកូនចៅសម្ភារៈសង្ឃគឺចំនួន100ដុល្លារគៀងសម្រាប់ព្រមនឹងក្រុមគ្រួសារ70ដុល្លារសូសុធាវីព្រមនឹងក្រុមគ្រួសារសម្ភារៈព្រះសង្ឃស្នាក់នៅនឹងសង្ឃ100ដុល្លារលោកភៀបឆៃយ៉ានិងអ្នកស្រីសឿនស៊ីវតីពីឈុតចំនួន560,000រៀលហើយពុទ្ធបរិស័ទនៅខាងខេត្តសៀមរាបដល់ខាងខេត្តសៀមរាបគឺមានចំនួន10ឈុតក្នុងនោះមានឧបាសិកាអៀងកឹមអ៊ីព្រមនឹងកូនចៅនៅសៀមរាបមួយឈុតហើយទាយិកាអៀងកឹមស្រេងនិងព្រមនឹងកូនចៅមួយឈុតឧបាសកអៀងសុកហេងនិងភរិយាព្រមនឹងកូនចៅនៅភ្នំពេញមួយឈុតលោកអ៊ីហុកលីនិងភរិយាព្រមទាំងបុត្រនៅភ្នំពេញពីរឈុតលោកអ៊ីហុកផេងនិងភរិយាព្រមទាំងបុត្រនៅសៀមរាបមួយឈុតអ្នកស្រីពឹងវីដានិងស្វាមីព្រមទាំងបុត្រនៅសៀមរាបពីរឈុតអ្នកស្រីអ៊ីកំណៃព្រមទាំងបុត្រនៅសៀមរាបពីរឈុតអ្នកស្រីងៅអ៊ុយជូនិងស្វាមីព្រមទាំងកូនចៅនៅសៀមរាបមួយឈុតហើយនឹងញោមហ៊ុយហើយនឹងស្វាមីបដែលម្ដាយនិងឪពុកក្មេករបស់បងអូនស្រីអាត្មាហ្នឹងគាត់បានចូលរួមចំនួន2ឈុតផងដែរនឹងនៅសៀមរាបដែរបងហើយញោមតាំងសុកលៀងនឹងសំភារៈសង្ឃកំចំនួន30ដុល្លារឧបាសិកាហ៊ុនកេសនាកុមារាហ៊ុនសុគន្ធហ៊ុនសុគន្ធឧបត្ថម្ភនិងក្រុមគ្រួសារពចំនួន70ដុល្លារសៀងហុតនិងក្រុមគ្រួសារពចំនួន100,000រៀលលោកភៀបឆៃយ៉ានិងភរិយាសឿនសុវតីគឺចំនួន560,000រៀលជុំលក្ខិណានិងក្រុមគ្រួសារចំនួន350ដុល្លារលោកស្រីសៀលៀងហេងព្រមទាំង
បុត្រនៅខេត្តកណ្ដាលចំនួន70ដុល្លារអបាសិកាកៅលៃព្រមទាំងក្រុមគ្រួសារកូនចៅនៅខេត្តកំពង់ស្ពឺចំនួនមួយឈុតដែរអ្នកស្រីតែកឹមហ្គាច់ព្រមទាំងក្រុមគ្រួសារមួយឈុតនៅភ្នំពេញអ្នកស្រីគុនធានិងក្រុមគ្រួសារ100ដុល្លារអបាសកកៅរៃនិងអបាសិកាត្រាមុចនារីរតព្រមទាំងកូនចៅចំនួន700ដុល្លារនេះញោមនៅខាងទីក្រុងស៊ីដនីបងហើយញោមលឹមឆដារីព្រមទាំងកូនចៅនៅប្រទេសអូស្ត្រាលី5ឈុតចំនួន350ដុល្លារនិងចូលរួមបំពោះចំនួន500ដុល្លារញោមលឹមឆដារីបច្ច័យចំនួន350ដុល្លារគឺ5ប្រដាប់សម្រាប់សឹងហើយបងឈ្មោះចុងភៅចម្រើនកកដាមួយឈុត70ដុល្លារបាសិកាសសុផលព្រមទាំងកូនចៅមួយឈុត70ដុល្លារលោកដូចចន្ទាអ្នកស្រីសេងវណ្ណានិងកញ្ញាដូចសុជាតិមួយឈុត70ដុល្លារឧបាសកជាវឡុងនៅកំពង់ធំកសាងចំនួន100ដុល្លារចូលបំពោះចំនួន65ដុល្លារនិងបច្ច័យ4អធិមាភាព35ដុល្លារអ្នកស្រីធុជរដ្ឋានិងស្វាមីតែនច័ន្ទបូព្រមទាំងកូនតែនសុនីតានិងតែនសុវតីចំនួន2ឈុតគឺ140ដុល្លារនិងបច្ច័យ4អធិមាចំនួន10ដុល្លារបាសិកាភោគមារីព្រមទាំងកូនចៅចំនួន70ដុល្លារនេះបច្ច័យដែលពុទ្ធបរិស័ទដែលបានចូលរួមបើតាមរយៈ Facebook តាមរយៈលេខទូរស័ព្ទហើយដែលខ្ញុំគណៈអធិភាពបានកត់បើបានកត់សម្រាប់ញោមញោមដែលគាត់បានផ្ញើបើបានផ្ញើថវិកាមកបើតាមរយៈលេខទូរស័ព្ទតាមរយៈ Facebook តាមរយៈ Page បើជួនកាកដា Page ដែលញោមញោមបាននឹងទស្សនារាល់ថ្ងៃនឹងឯងហើយអាត្មាភាពសូមអានឈ្មោះខាងក្រុមរបស់ញោមនារីរតនៅទីក្រុងស៊ីដនីបន្តិចព្រោះបាញ់មិញអានម្ដុំបើន័យថាគាត់មានអ្នកចូលបន្តរីរាយព្រោះដូច្នេះក្នុងនោះមានឧបាសកពេជ្រខូនិងឧបាសិកាពេជ្រហែមព្រមទាំងយុវជនសុកគា200អូស្ត្រាលីគឺសម្ភារៈមួយឈុតនិងបំពស់មួយព្រះអង្គឧបាសកត្រាអែលអួងនិងឧបាសិកាទេពសៀក200ដុល្លារអូស្ត្រាលីគឺសម្រាប់សម្ភារៈមួយឈុតនិងបំពស់មួយព្រះអង្គឧបាសកឡាចសរុននិងឧបាសិកាមុំយ៉នព្រមទាំងកូនចៅ200ដុល្លារអូស្ត្រាលីសម្រាប់សម្ភារៈសឹងមួយឈុតនិងបំពស់មួយព្រះអង្គឧបាសិកាឡាចសរឹមឧបាសិកាឡាចសរិនព្រមទាំងស្វាមីនិងកូនចៅ200ដុល្លារអូស្ត្រាលីសម្ភារៈមួយឈុតបំពស់មួយព្រះអង្គលោកហេងណាវីនិងលោកស្រីកៅហៀងឆេព្រមទាំងកូនកូន100ដុល្លារអូស្ត្រាលីបំពស់មួយព្រះអង្គលោកស្រីគុនធានិងស្វាមីព្រមទាំងកូន100ដុល្លារអូស្ត្រាលីបំពស់មួយព្រះអង្គឧបាសិកាសុងរាំព្រមទាំងកូនចៅ100ដុល្លារអូស្ត្រាលីលោកស្រីណារីនិងស្វាមីព្រមទាំងកូនចៅ30ដុល្លារអូស្ត្រាលីឧបាសកកែវរីនិងឧបាសិកាត្រាមុចនារីរតព្រមទាំងកូនចៅនេះឈ្មោះនេះខ្ញុំគណៈអាធិការអានខាងមុនហ្នឹងប៉ុន្តែអត់បានដាក់ជាក្រុមរបស់គាត់ដែលរីរាយហើយនៅមានឈ្មោះញោមញោមដែលបានចូលរួមឈុតនឹងបន្តទៅទៀតប៉ុន្តែនៅក្នុងក្រដាសហើយនៅក្នុងក្រដាសហ្នឹងដែលញោមញោមអញ្ជើញមកដល់វត្តអញ្ចឹងឈ្មោះហ្នឹងអត់បានអានទាំងអស់ហ្នឹងទេព្រោះនេះដើម្បីកុំឲ្យពុទ្ធបរិស័ទតាក់ទងតាមលេខទូរស័ព្ទមកហើយសរសេរឈ្មោះមកតាមផេកតាមអីហើយអាត្មាស្រង់ឈ្មោះរបស់ញាតិញោមហ្នឹងដើម្បីយកមកអានជូនញាតិញោមឲ្យបានជ្រាបនៅអ្វីដែលពុទ្ធបរិស័ទបានចូលសម្រាប់ព្រះសង្ឃលោកសង្ឃសម្រាប់ព្រះសង្ឃលោកគង់នៅកុដិថ្មីជាទូទៅកុដិថ្មីធ្វើឲ្យត្រូវឆ្លងប៉ុន្តែមិនទាន់ឆ្លងព្រោះអត់កន្លែងនៅអញ្ចឹងធ្វើឲ្យចូលទៅនៅតែម្ដងព្រោះកុដិនៅជាន់ខាងលើហ្នឹងអញ្ចឹងដែរ
មានតាំងពីកម្រាលពូកនឹងមានតាំងពីខ្នើយមានតាំងពីភួយមានតាំងពីកង្ហាលមានតាំងពីសម្ភារៈសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃមួយចំនួនទៀតសម្រាប់ប្រគេនដល់ព្រះសង្ឃដែលលោកបានបួសថ្មីហ្នឹងហើយនេះនិយាយពីសម្ភារៈសម្រាប់លោកប្រគេនលោកសង្ឃអញ្ចឹងហើយបានខ្ញុំកណាអាត្មាភាពធ្លាប់ចម្រើនពរប្រាប់ញាតិញោមថាធម្មតាបើយើងត្រួតត្រងមនុស្សចិញ្ចឹមមនុស្សដូចក្នុងទីនេះ350អង្គអ្នកអញ្ចឹងបើសិនជាយើងយកតែមនុស្សមកយើងមិនបានគិតគូរវែងឆ្ងាយក៏យកមនុស្សមកអត់កើតដែរព្រោះមនុស្សទាំងអស់នេះត្រូវការប្រើប្រាស់រាល់ថ្ងៃមានសម្ភារៈត្រូវប្រើហើយដូចញាតិញោមបានដឹងស្រាប់ហើយថាក្មេងៗដែលមកបួសសិតតែចេញពីតកូលអ្នកក្រខ្សត់តកូលអ្នកក្រីក្រអ្នកគ្មានទីពឹងសំបីតែអសរមិនទាំងចេះផងដូច្នេះហើយត្រូវយកមកប្រាប់យកមកបរៀនសំបីតែដោះថ្មិញសំបីតែដោះក្អែលសំបីតែបោកខោអាវសំបីតែកាត់កញ្ចក់សំបីតែដោះក្អែលអីកន្លែងណាកន្លែងណីរៀបចំកន្លែងនៅគឺបានន័យថាបច្ច័យទាំង4ជេវរៈបណ្ឌបាតសេនាសនៈគិលានភេសជ្ជៈហ្នឹងវត្តប្រាសាទនាងខ្មៅហ្នឹងអ្នកឧបត្ថម្ភត្រួតត្រងទាំងអស់បានន័យថាគេមកតែខ្លួនទេហូបចុកឆាន់ចុកគឺនៅទីនេះទាំងអស់ហើយសំបីតែបន្ទោបងមោតលិមួកដែលកន្លែងត្រូវរាប់រងហ្នឹងគឺទោះបីចូលទៅក្នុងលូមែនក៏យើងត្រូវការបូមជួលគេមកបូមដែរអញ្ចឹងបានន័យថាទទួលមនុស្សមកគឺមកចប់តែម្ដងគឺមកចប់មិនមែនយកមកហើយដូចយើងធ្វើព្រះធ្វើព្រះពីស៊ីម៉ង់ពីឈើហើយដាក់ព្រះហើយយើងដឹងថាថ្វាយអង្គមទេពុទ្ធជាអង្គម្ចាស់ហ្នឹងដាក់ធ្វើពីស៊ីម៉ង់ពីថ្មយើងដឹងថាថ្វាយអង្គមយើងអត់មានអីត្រូវទៅចំណាយទៅលើពុទ្ធថ្មហ្នឹងយ៉ាងណេះឬក៏ដូចពុទ្ធរូបស៊ីម៉ង់ហ្នឹងត្រូវចំណាយទៅលើប៉ុណ្ណេះអត់ទេតែម្ដងហើយហើយគ្រប់បូជាបានប៉ុន្តែសម្រាប់ដល់ប្រសងនេះបំពុះហើយមិនមែនបានន័យថាចប់ភារកិច្ចទេណាញាតិញោមមិនមែនចប់ភារកិច្ចទេក្រោយពេលបំពុះហើយមែនថាបួសហើយថ្មប្រឡែងហើយចប់ភារកិច្ចថ្មអត់ទេបួសហើយនៅឃុំក្រងនៅរសានៅរកអីឲ្យឆាន់នៅរៀបចំកន្លែងឲ្យសឹងនៅរៀបចំសភុបិចឲ្យរៀននៅប្រាប់បញ្យលពីអនាម័យនៃការរស់នៅប្រាប់បញ្យលអំពីការឆាន់ព្រោះមកពីតកូលអ្នកក្រខ្សត់សំបីតែស្លាប់ព្រាឆាន់ឬក៏ស្លាប់ព្រាយកមកហូបរាល់ថ្ងៃហ្នឹងអត់ទាន់ចេះហូបស្លាប់ព្រាហ្នឹងប្រមាណផងពេលខ្លះស្លាប់ព្រានៅមាត់ឆាន់ញ៉ាំខ្លួនឯងមួយទៅយកទៅដួសសឡអីតែមួយហ្នឹងប្រឡុកប្រឡាក់អញ្ចឹងត្រូវបរៀនដូច្នេះហើយបានកូនសិស្សមកនៅទីនេះនៅភ្លាមបួសភ្លាមអត់ឲ្យបួសទេព្រោះអត់ទាន់ដឹងថាតើរបៀបរបបនៃការឆាន់ចុកហូបចុកអីហ្នឹងយ៉ាងម៉េចអត់ទាន់ដឹងទេអញ្ចឹងហើយបានសុខចិត្តឲ្យមកនៅរហូតដល់ទៅ3ខែក្នុងភាសាហ្នឹងហូតដល់ចេញភាសាឲ្យដឹងពីរបៀបលោករស់នៅរបៀបម៉េចហើយហូបចុករបៀបម៉េចស្លៀកពាក់របៀបម៉េចក្រោយពេលដែលបានបួសហើយនឹងបានយល់ពីបញ្ហាហ្នឹងបានឲ្យបួសហើយរៀនធម៌ឲ្យចេះឲ្យដឹងវិន័យដឹងអីឲ្យច្បាស់លាស់ហើយបានឲ្យបួសដូច្នេះហើយបានពជាដល់ចេញព្រះភាសាគឺបានន័យថាជាង3ខែហ្នឹងកូនសិស្សដែលមកនៅ55អ្នកនេះរួមនឹងអ្នកដែលបំពេញភិក្ខុ8អ្នកនេះបានន័យថា63អង្គអ្នកហ្នឹងបានន័យថាគឺយល់ពីការរស់នៅហើយបានបបួសព្រោះមនុស្សទាំងអស់ដែលយើងត្រូវយកមកឃុំក្រងនឹងឯងវាតលតែចំណាយពេលទៅការបរហិតបរៀនមិនមែនរៀនតែអសអីរៀនតាំងពីដេករៀនតាំងពីដើររៀនតាំងពីនិយាយរៀនតាំងពីអនាម័យរៀនតាំងពីការកាត់កញ្ចក់តាំងពីដោះសាប៊ូដោះធ្មេញអីបានន័យថាតកូលដែលក្រីក្រមកនៅទីនេះគឺគ្នាមិនសូវជាចេះអីច្រើនក្នុងការថែរក្សាខ្លួនប្រាណក្នុងការអនាម័យខ្លួនប្រាណក្នុងការដេកក្នុងការឆាន់អីអត់ទាន់ប្រសពអីទាំងអស់អញ្ចឹងបានន័យថាយកមកប៉ះបើរហូតអញ្ចឹងបានខ្ញុំកណាអាត្មាភិថាកសាងព្រះឬក៏កសាងកុដឬក៏ពហិយធ្វើហើយហើយអត់ត្រូវមក
ឲ្យចំណៃអីព្រះវិហារឬក៏អត់ត្រូវមកប៉ះបើកអីលបងឬក៏គាត់អីទេតែដល់មនុស្សកសាងម្ដងគឺមិនមែនហើយទេនៅកសាងរហូតនឹងឯងមនុស្សនឹងនៅថែនៅមើលនៅអីនឹងមកចប់សពគ្រប់នៅមានអាឆ្លុះគ្នានៅមានអាបលែងគ្នានឹងមានអាខូចជាងគ្នានឹងបន្តទៀតចឹងហើយបានអរគុណនៅទឹកចិត្តរបស់ពុទ្ធបរិស័ទទាំងអស់ដែលបានដឹងអំពីការទុកលំបាករបស់ព្រះសង្ឃនៅក្នុងវត្តបរិស័ទនាងខ្មៅពីមួយឆ្នាំទៅមួយឆ្នាំហើយខ្ញុំបានអាត្មាភាពនឹងត្រត្រង់កម្មវិធីដែលធ្វើដូច្នេះហ្នឹងគឺគិតមកដល់ឆ្នាំនេះហ្នឹងគឺចំនួន8ឆ្នាំហើយ8ឆ្នាំហើយអញ្ចឹង8ឆ្នាំនេះក៏យើងបានទទួលលទ្ធផលល្អមិនជា 100% ទេប៉ុន្តែល្អនឹងច្រើនបងហើយក៏មានប្រយោជន៍នឹងច្រើនសម្រាប់ពុទ្ធសាសនាយើងនិងសម្រាប់សង្គមជាតិយើងហើយក៏យើងបានជួយមនុស្សមួយចំនួនដែលគាត់លំបាកគ្មានទីពឹងឲ្យបានចេះអសរឲ្យបានស្គាល់ខុសត្រូវឲ្យគេចផុតពីឆ្នាំញៀនឲ្យគេចផុតអំពីការប្រើអំពើហិង្សារវាងឪពុកនិងម្ដាយឆ្លោះទាស់តែងគ្នាវាធ្វើបាបកូនដែលគ្នាគ្មានទីពឹងអីច្រើនទៀតណាញោមណាចឹងសូមអរគុណពុទ្ធបរិស័ទទាំងអស់ដែលបានជួយបើជួយហ្នឹងគឺជួយឧបត្ថម្ភគ្រប់កន្លែងទាំង4បច្ច័យទាំង4ហ្នឹងបានន័យថាញាតិញោមជួយឧបត្ថម្ភទាំងអស់ហើយបើមិនចឹងទេតើរួចទេបច្ច័យទាំងមូតទី1គឺចៃវរៈហ្នឹងនេះដូចញោមកំពុងតែចូលរោមជាវហ្នឹងអាត្មាប្រកាសប្រាប់ញាតិញោមហ្នឹងគឺចៃវរៈហើយគឺភួយកតេលខ្នើយណាចាត់ជាចៃវរៈផងចាត់ជាសេនាសនៈផងហើយស្បង់ជីវរដែលញោមបានចូលបំពោះណាបំពោះកលបុត្រហ្នឹងក្នុងមកព្រះអង្គ65ដុល្លារហ្នឹងជាវស្បង់ជីវរហ្នឹងហើយបាទផងអីផងមកឈុតសម្ភារៈដែលលោកត្រូវបំពោះហ្នឹងយ៉ាងไงដល់បណ្ឌបាទបច្ច័យទី2ហ្នឹងគឺចង្ហាន់ឆាន់រាល់ថ្ងៃហ្នឹងញាតិញោមមើលបំរើឲ្យនៅក្នុងទីអារាមវត្តនេះរាល់ថ្ងៃហ្នឹងគឺចង្ហាន់បណ្ឌបាទហ្នឹងไงចង្ហាន់បណ្ឌបាទហ្នឹងយើងគិតមើលថាមាត់3 4អ្នកថាអស់ច្រើនចុះដល់មាត់350អង្គអ្នកនេះតើអស់ប្រមាណអញ្ចឹងគាត់អាចឆាន់ចុករាល់ថ្ងៃហ្នឹងបើអត់ញាតិញោមក៏ទៅរួចដែរអញ្ចឹងបានន័យថាជាបណ្ឌបាទទានរបស់ពុទ្ធបរិស័ទគ្រប់កន្លែងហើយអីបើមិនផ្សំគ្នាមិនផ្គុំចូលគ្នាទេមនុស្សដែលនៅក្នុងកន្លែងការគ្រប់គ្រងនេះដែលខ្ញុំបានអាត្មាភាពរួមនឹងព្រះអង្គភិនវិធីហ្នឹងក៏យើងមិនអាចទៅរួចដែរប៉ុន្តែដោយសារញាតិញោមទាំងអស់គ្នាទាំងក្នុងប្រទេសខ្មែរយើងនិងទាំងក្រៅប្រទេសមួយទៀតទី3សេនាសនៈនឹងដូចថ្មរៀបរាប់អញ្ចឹងធ្វើកត់ឲ្យសឹងយើងយកមនុស្សមកអត់កន្លែងនៅអត់កើតមនុស្សមកនៅជាមួយយើងហើយអត់កន្លែងនៅអត់កើតមានកន្លែងនៅហើយអត់ក្រែក៏អត់កើតអត់ខ្នើយអត់ភួយអត់កតេលអត់មុងអត់ស្អីស្អីឲ្យលោករស់នៅស្រួលហ្នឹងក៏អត់កើតដែរត្រូវការទាំងអស់ត្រូវការមកចប់នឹងឯងទី4ហ្នឹងគិលានុភេសជ្ជៈបច្ច័យហ្នឹងគឺថ្នាំកែរោគពេឈឺនឹងឯងត្រូវការយុទ្ធពេទ្យត្រូវការគ្រូពេទ្យមើលថែត្រូវការយើងចេញថ្លៃសេវាជួយព្យាបាលលោកអីសពគ្រប់ទាំងអស់អញ្ចឹងហើយទាំងអស់នេះអាស្រ័យលើបច្ច័យ4របស់ពុទ្ធបរិស័ទដែលបានចូលរួមនៅក្នុងបច្ច័យនីមួយនីមួយអីដូចនៅក្នុងកាន់បិណ្ឌនេះជាដើមអញ្ចឹងធម្មតាទេវេនបិណ្ឌនីមួយនីមួយតាមវត្តនានាគឺកាលណាកាន់បិណ្ឌយើងបានសល់ប្រាក់ដើម្បីទុកដាក់ធ្វើចង្ហាន់ថ្ងៃក្រោយទៀតតែវេនបិណ្ឌនៅវត្តប្រាសាទនាងខ្មៅនេះគឺខុសពីវេនបិណ្ឌវត្តផ្សេងៗត្រង់ថាវេននៅតាមភូមិរបស់គាត់គ្នាគាត់មិនសូវច្រើនហើយធនធានរបស់គាត់ក៏រៀងស្រុតចោះអញ្ចឹងទៅក្នុងវេនមួយលោកច្រើនរយអង្គអញ្ចឹងវេនទប់អត់បានទៅបានវត្តត្រូវមានគោលការណ៍មួយក្នុងមួយវេនវត្តត្រូវឧបត្ថម្ភបច្ច័យនោះ600,000រៀលទៅឲ្យគាត់វិញវត្តនឹងឧបត្ថម្ភឲ្យគាត់ដើម្បីឲ្យគាត់មានបច្ច័យប្រមាណមកប៉ះបើគ្នាធ្វើចង្ហាន់អញ្ចឹងបានន័យថាក្នុងមួយវេនវត្តឧបត្ថម្ភឲ្យ600,000រងថ្ងៃហ្នឹងតាំងពីវេនទី1មកហ្នឹងគឺវត្តឧបត្ថម្ភឲ្យ600,000ហើយត្រូវការអង្គក៏បានត្រូវការភេសជ្ជៈក៏បានគឺជួយគាត់ទេតាមពិតទៅគឺជួយគាត់ហើយបើអត់ជួយគាត់គាត់អត់មានលទ្ធភាពទៅរួចហើយវេនយើងមិនអត់អញ្ចឹងទៅរាល់ឆ្នាំហ្នឹងគឺត្រូវតែជូនវេននីមួយៗ600,000 600,000អញ្ចឹងគ្រប់វេនទាំងអស់រហូតដល់15វេននៅក្នុងវត្តបរិស័ទនាងខ្មៅអញ្ចឹងបានន័យថាបើសិនជាយើងមិនជួយវេនគាត់អត់គ្រប់ហើយបើសិនជាវេនណាគាត់គ្រប់គាត់ហោហៀគាត់
ប្រគេនត្រឡប់មកវិញចឹងដែរចឹងហើយបានថាសំបីតើវេនក៏អ្នកកាន់វេនក៏រៀងពិបាកដែរព្រោះអីយើងលោកច្រើនលោកច្រើនឆាន់ភេសជ្ជៈបបោព្រឹកផងថ្ងៃត្រង់ផងអស់ច្រើនដល់អស់ច្រើនវត្តត្រូវការចំណាយជួយទៅវេននីមួយៗ600,000ទៀតអញ្ចឹងហើយបានញោមញោមទាំងអស់តែងតែបានផ្ញើថវិកាមកថាងចូលរួមកាន់វេនផងអ្នកចូលរួមវេនផងចូលរួមក្នុងពិធីកាន់បិណ្ឌនឹងផងទាំងអស់ហ្នឹងឯងដែលមកជួយជាមួយនឹងវេនហ្នឹង600,000ហ្នឹងឯងបើដើម្បីជួយទប់កុំឲ្យវេនខ្លះអត់គ្រប់ដល់វេនខ្លះអត់គ្រប់វាមានផលបញ្ហាថាអើទៅវេនវត្តប្រាសាទនាងខ្មៅយើងទៅរួចទេព្រោះលោកច្រើនពេកកាន់វេនបានទេអញ្ចឹងវត្តសុខចិត្តថាងញោមអញ្ជើញមកកាន់វេនមកហើយប្រពៃណីដូនតាញោមពីបុរាណធ្វើវេនប្រមាណភូមិគាត់នៅតែធ្វើប៉ុណ្ណឹងទៅប៉ុន្តែវត្តជួយឧបត្ថម្ភដើម្បីកុំឲ្យដាច់វេនញោមពីបុរាណមកអញ្ចឹងវត្តហ្នឹងក៏ធ្វើអញ្ចឹងឯងរាល់ឆ្នាំបើដូច្នេះហើយបានញោមញោមផ្ញើថវិកាមកថាចូលរួមធ្វើចង្ហាន់ផងថ្មដាក់តាមវេននីមួយនីមួយគ្រប់វេនទាំងអស់ដើម្បីឲ្យជួយឲ្យបច្ច័យញោមញោមហ្នឹងធ្វើចង្ហាន់ជាមួយនឹងវេនហ្នឹងវេនហ្នឹងឲ្យដល់វេនណាគាត់ថាឥឡូវដូចគុណឲ្យវេនកណាអត់ចាំបាច់យកបច្ច័យវត្ត600,000ហ្នឹងទៀតទេហើយភេសជ្ជៈក៏អត់យកដែរអង្ករក៏អត់យកដែរគឺវេនកណាគ្រប់អាហ្នឹងគាត់ប្រគេនឡប់មកវិញមកតែវេនខ្លះអត់សូវគ្រប់បើន័យថាវេនទៅអត់គ្រប់អញ្ចឹងជូនទៅគាត់ទៅគាត់យកបច្ច័យហ្នឹងដោះស្រាយធ្វើបបោធ្វើអីទៅយើងបច្ច័យវត្តហ្នឹងគឺជាបច្ច័យរបស់ពុទ្ធបរិស័ទចូលរួមទាំងអស់គ្នានឹងឯងទាំងក្រៅប្រទេសទាំងក្នុងប្រទេសមកសម្រាប់ដោះស្រាយវេននីមួយនីមួយហើយវេនខ្លះក៏រួចទៅវេនខ្លះក៏មិនរួចវត្តនឹងជួយជ្រោមជ្រែងទាំងអស់ចឹងទៅឲ្យគ្រប់15វេនហើយមិនមែនតែលំបាក5 10ថ្ងៃទេបានន័យថាគ្រប់ថ្ងៃទាំងអស់គឺត្រូវការចង្ហាន់លោកឆាន់រាល់ថ្ងៃចឹងវាទម្លាប់ទៅហើយអញ្ចឹង5 10ថ្ងៃហ្នឹងក៏ញោមមកជួយកាត់បន្ថយព្រោះបើអត់មានវេនក្នុងមួយថ្ងៃយើងចំណាយអស់150,000ឬក៏ជិត2,000,000ដល់ពេលមានវេនយើងចំណាយអស់តែ600,000ទេអញ្ចឹងរាល់វេនហ្នឹងចំណាយ600,000 600,000ហ្នឹងបើញោមគាត់មានគ្រប់បានមកវិញមានន័យថាក្នុងមួយថ្ងៃពីរថ្ងៃវេនទី1វេនទី2ហ្នឹងទី3ទី4រហូតមកដល់ថ្ងៃនេះហ្នឹងគឺបានន័យថាយើងរៀងធូរបន្តិចតែដល់ពេលផុតភ្ជុំទៅអស់វេនបានន័យថាយើងបន្តជាប្រចាំរបស់យើងរាល់ដងដូចសពដងអញ្ចឹងឯងអញ្ចឹងហើយបានខ្ញុំកណាអាត្មាភាពចម្រើនពរញោមញាតពុទ្ធបរិស័ទឲ្យបានជ្រាបហើយនឹងអរគុណនៅទឹកចិត្តជ្រះថ្លារបស់ពុទ្ធបរិស័ទដែលបានជួយត្រត្រង់បានពីរផ្នែកព្រោះត្រត្រង់ទី1គឺត្រត្រង់ពុទ្ធសាសនាយើងហ្នឹងដើម្បីឲ្យមាននិរន្តរភាពជាពិសេសគឺមានព្រះសង្ឃលោកនៅបន្តបួសបន្តទៀតហើយមានព្រះសង្ឃមកគង់ជាច្រើននៅក្នុងវត្តប្រាសាទនាងខ្មៅយើងនេះទោះបីសិស្សចាស់ឡើងថ្នាក់ទៅថ្នាក់ខ្ពស់តែនៅតែមានចំណូលនៃសិស្សថ្មីមករាល់ឆ្នាំពីមួយឆ្នាំមួយឆ្នាំមិនក្រោមពី300ទេឆ្នាំនេះក៏អញ្ចឹងដែរយើងថា295អង្គក៏ពិតប៉ុន្តែគ្រាន់តែខូនសិស្សឡើង55នាក់វាឡើង305បាត់ទៅហើយហើយសិស្សចាស់ក៏ឡើងផុតទៅសិស្សថ្មីចូលមកអញ្ចឹងបានន័យថារាល់ឆ្នាំហ្នឹងជាទូទៅហ្នឹងសិស្សប្រសងដែលមកគង់នោះគឺផ្លែកមុខរហូតនឹងឯងរាល់ឆ្នាំនឹងអត់មានមុខដូចគ្នាទេគឺផ្លែកមុខរហូតដូចគ្នានឹងតែមុខអាត្មាមុខផិនវិធីមុខគ្រូសូត្រស្ដាំឆ្វេងអីចឹងទៅលោកតាធំអីមុខដូចគ្នាណាប៉ុន្តែដល់កូនសិស្សនោះដូររហូតដោយសារអីឡើងថ្នាក់ហើយសិស្សថ្មីចូលសិស្សចាស់ឡើងទៅទៀតអញ្ចឹងបានន័យថាជួយបានមួយគឺបដោះម្ដាប្រសងយើងឲ្យវាមានមូលដ្ឋានការសិក្សារៀនសូត្រផ្នែកគន្ធធុរៈនេះហើយមួយទៀតជួយដល់អ្នកគ្មានទីពឹងដែលមកជួយឲ្យយើងជួយហើយវត្តអារាមជាទូទៅតាំងពីបុរាណកាលមកវត្តអារាមគឺជាកន្លែងដែលជួយមនុស្សហើយមានវិបត្តិមានទុក្ខមានអីលំបាកអីគឺត្រូវតែជួយសំបីតែសัตว์ចឹងដែរសំបីឲ្យឆ្មាក៏ត្រូវជួយឆ្មាដែរព្រោះគេយកឆ្មាមកប្រឡែងគោជើង3ជ្រូកជើង4អីហ្នឹងសិតតែមកអស់ហើយអញ្ចឹងយើងកន្លែងហ្នឹងជាកន្លែងជួយមនុស្សអញ្ចឹងជួយដល់មនុស្សអ្នកកំសត់ទុរគតអ្នកគ្មានទីពឹងដែលត្រូវមកឲ្យយើងជួយអញ្ចឹងបានមកបួសបានអាហារមិនសូវល្អបានអាហារល្អធ្លាប់អត់មានទីដេកទីអាស្រ័យស្រួលមានកន្លែងទីដេកទីអាស្រ័យធ្លាប់អត់ដែរបានរៀនសូត្រមកដល់បានកន្លែងរៀនសូត្រហ្នឹងហើយដែលយើងកំពុងទៅដើរតួសំខាន់ជួយសាសនានិងជួយប្រទេសជាតិយើងផងជួយឲ្យប្រទេសជាតិយើងមានអ្នកចេះដឹងច្រើនបន្តទៀតផងកុំឲ្យចេះតែ
ទុកគ្នាចោលតូចតូចអញ្ចឹងតែអត់ជាអសធំឡើងធំឡើងធំធំធំទៅបកើតទៅជាមនុស្សពីលមនុស្សអវ៉ាសាយអីផ្សេងផ្សេងឬគ្មានជាអសអីធ្វើឲ្យបញ្ហាចលាចលសង្គមជាតិបើបុគ្គលអស់នឹងធំធំទៅវាបញ្ហាច្រើនណាព្រោះគាត់អត់ជាអសគាត់ខ្វះការអប់រំហើយហើយតែខ្វះការអប់រំអំពើហិង្សាទាំងឡាយតែងតែកើតមានចំពោះអ្នកខ្វះការអប់រំនឹងឯងការកាប់ការសម្លាប់ការផឹកគ្រឿងញៀនជក់គ្រឿងញៀនអីផឹកស្រាផឹកអីហ្នឹងណាបានន័យថាវាកើតមានភាគច្រើនណាដោយអ្នកខ្វះការអប់រំនឹងឯងបើបុគ្គលគេចេះអប់រំបានស្រួលបួលបានល្អមករៀនសូត្របរិបត្តិអីស្រួលបួលល្អគឺបុគ្គលហ្នឹងកម្រនឹងស្អុយកម្រនឹងរលួយតែបើដើមឈើហ្នឹងដែលដុះខ្វះការថែខ្វះការដុះតែឯងឧបមាដូចជាទំពាំងដែលដុះតែឯងគ្មានអាស័យចាស់ចាស់ចឹងណាតែដុះតែឯងហ្នឹងវាវិកទៅនេះវិកទៅនេះវិកទៅនោះវិកទៅនោះតែបើយើងមកដុះជ្រោងច្រាងជាមួយគ្នាទៅជាមួយអាស័យគេមុនមុនគេដុះល្អចឹងទៅទំពាំងហ្នឹងមកដុះជាមួយអាស័យហ្នឹងក៏វាដុះតាមអាស័យចឹងដែរដូចគ្នាអញ្ចឹងតែទំពាំងស្នងឫស្សីគឺចឹងឯងចឹងឯងអរគុណពុទ្ធបរិស័ទហើយនៅនាមសប្បុរសដែលបានចូលរួមបំពោះបានចូលរួមបំពោះខ្ញុំកណ្ដាលអាភិបាលអត់ទាន់ស្រង់ឲ្យអស់គ្នាទេព្រោះញោមខ្លះគាត់ថានៅជាពាក់សិនសុំពីរអង្គជាពាក់សិនតែមិនទាន់ដឹងអ្នកណាគេខ្លះទេគាត់ថាអញ្ចឹងមិនទាន់ដឹងឈ្មោះអ្នកណាខ្លះទេហើយញោមខ្លះនៅក្រៅប្រទេសកណ្ដាលសុំ5អង្គតែជាពាក់សិនចាំតែកក់ទុក5អង្គសិនតែម្បោះហ្នឹងណាញោមនៅស្រុកខ្មែរគាត់ចូលខ្លះខ្លះអញ្ចឹងចាំវគ្គក្រោយទៀតខ្ញុំកណ្ដាលអាភិបាលនឹងរៀបរាប់ឈ្មោះសម្រាប់អ្នកដែលបានចូលរួមបំពោះកលបុតតើបានប្រមាណអ្នកក្នុង1ព្រះអង្គ65ដុល្លារហ្នឹងនេះថ្មរៀបរាប់ឈ្មោះញាតិញោមគាត់ចូលសម្ភារៈលោកសង្ឃខ្លះហើយនឹងចូលចង្ហាន់ខ្លះហើយអ្នកខ្លះគាត់ចូលអំបោះខ្លះនៅក្នុងចំណោមហ្នឹងព្រោះគាត់ចូលមួយគ្នាអញ្ចឹងថ្មរៀបរាប់ប៉ុណ្ណឹងហើយវគ្គក្រោយខ្ញុំកណ្ដាលអាភិបាលនឹងរៀបរាប់អ្នកដែលបានចូលបំពោះព្រោះចប់ភ្ជុំបិណ្ឌនេះទៅយើងរៀបចំរស់ជីវសម្ភារៈស្បង់យីពរហើយសម្រាប់អ្នកបួសហើយនឹងរៀបចំធ្វើពិធីហ្នឹងបានន័យថាវត្តអ្នករាប់រងទាំងអស់63អង្គហ្នឹងបានន័យថាមេដាបេដារបស់នាគហ្នឹងរបស់កុលបុត្រហ្នឹងអត់ចេញអីទាំងអស់បានន័យថាវត្តអ្នកចេញឲ្យអ្នកបំពោះឲ្យអ្នកចំណាយទៅលើកុលបុត្រដែលបំពោះនឹងទាំងអស់ហ្នឹងអត់ឲ្យមេដាបេដាពិបាកទេសំបីតែឯកសារនឹងច្បាប់ពោះផ្សេងផ្សេងហ្នឹងក៏វត្តអ្នករាប់រងក៏មិនឲ្យមេដាបេដារបស់នាគហ្នឹងពិបាកដែរអញ្ចឹងហើយបានខំសម្រួលឲ្យស្រួលដើម្បីឲ្យមនុស្សអ្នកបួសហ្នឹងចាំតែរៀនធម៌ចេះឲ្យបួសបោះហើយគឺដឹងតែពីចូលសាលាតែម្ដងអត់ឲ្យខ្វះកន្លែងសាលារៀនទេខែងថាកន្លែងរៀនវាមានតែក៏សាលាបន្ទប់ខ្លះវាត្រូវខ្វះហើយប៉ុន្តែគាត់ថាបោះហើយមិនឲ្យនៅអញ្ញាញ៉ៃអត់បានចូលសាលាទេរៀនធោសូតក៏តែមានសាលាដែររៀនអសកខសាស្អីស្អីក៏ត្រូវតែមានសាលាដែរអញ្ចឹងហើយនេះស្រួលអ្វីឲ្យស្រួលដើម្បីឲ្យអ្នកដែលមកដើម្បីបានតែបោះហើយគឺដឹងតែពីចូលសាលាតែម្ដងហ្នឹងហើយចឹងហើយបានខំសម្រួលឲ្យស្រួលកុំឲ្យវាពិបាកសម្រាប់កុលបុត្របួសហើយសម្រាប់មាតាបិតាឬក៏លោកយាយលោកតាជាអាណាព្យាបាលដែលគាត់កព្រាហ្នឹងយកចៅហ្នឹងមកហ្នឹងក៏ចៅកព្រាហ្នឹងឯងដើម្បីឲ្យវាស្រួលព្រោះគ្មានទីពឹងបានមករស់យើងដល់យើងបួសហើយយកថ្លៃបួសប៉ុណ្ណេះអ្នកច្បាប់បួសប៉ុណ្ណេះហើយអីស្បង់ជីវពត្រូវតម្លៃប៉ុណ្ណេះគាត់អត់មានលុយទៀតទេអញ្ចឹងវត្តប្រាសាទនាងខ្មៅរាប់រងអស់ប្រមាណជិត10ផ្សារហើយដែលបំពោះនឹងនោះគឺវត្តអ្នកជួយឧបត្ថម្ភទាំងអស់វត្តអ្នកធ្វើកម្មវិធីឲ្យទាំងអស់ហើយវត្តអ្នកធ្វើច្បាប់ឲ្យទាំងអស់ហើយវត្តអ្នកចេញសំវរៈស្បង់ចពោះឲ្យទាំងអស់ដូច្នេះហើយសង្ឃឹមជឿជាក់លើពុទ្ធបរិស័ទនឹងបន្តជួយមិនមែនជួយតែឥឡូវទេបើជួយចង្ហាន់ពេលដែលចប់ជុំនឹងបន្តទៀតបើនៅចង្ហាន់ផងនៅទឹកផងនៅភ្លើងផងញាតិញោមនៅតែបន្តការជួយឧបត្ថម្ភមានសពគ្រប់សម្រាប់ទ្រទ្រង់អាត្មាភាពនៅតែបន្តកិច្ចការនេះបន្តទៅទៀតដរាបណាអស់ពុទ្ធបរិស័ទអ្នកជួយឧបត្ថម្ភអ្នកជួយទ្រទ្រង់ដរាបនោះខ្ញុំគណៈអាត្មាភាពក៏នឹងបន្តការបន្តដំណើរនឹងដែរព្រោះនេះនិយាយភាពពិតគឺអញ្ចឹងបើនៅមានការឧបត្ថម្ភគឺនៅបន្តអត់មានការឧបត្ថម្ភគឺកាត់បន្ថយពី300ចុះមក200 200មក100 100មករហូតដល់សល់2អង្គតាភិនវិធីជួយកដាអស់នឹងបែរស្ភាយជាអាចបន្តទៅមុខទៀតបានទេតែបើនៅត្រឹម100 100 200 300គឺបានន័យថា
កម្មវិធីមួយនេះនឹងនៅបន្តឥឡូវ8ឆ្នាំហើយ8ឆ្នាំហើយយើងក៏បានចំណាយអស់ច្រើនហើយក៏យើងបានផ្លែផ្កាច្រើនដែរសម្រាប់អ្វីដែលកើតមានការខំប្រឹងប្រែងរបស់ប្រសង់ក្នុងវត្តនេះហើយនឹងការខំប្រឹងប្រែងរបស់ញោមញាតទាំងក្នុងប្រទេសទាំងក្រៅប្រទេសមិនឲ្យញាតិញោមអស់សង្ឃឹមហើយមិនឲ្យអ្វីដែលញាតិញោមសង្ឃឹមថានឹងជួយឲ្យគ្នាបានរួចពីអវិជ្ជាហើយបែរជាអស់សង្ឃឹមសម្រាប់ញាតិញោមអត់ទេគឺឲ្យញាតិញោមមានសង្ឃឹមហើយកុលបុត្រទាំងអស់នោះក៏នឹងមានជោគវាសនារបស់ខ្លួនមានឱកាសឡើងទៅរៀនសូត្របន្តទៅទៀតចេះអសរសរសេរបានចេះគិតខ្លួនឯងចេះខ្មាស់ខ្លួនឯងចេះខំប្រឹងរៀនចេះកែខ្លួនឯងឲ្យទៅជាក្មេងត្រឹមត្រូវណាចេះកែខ្លួនឯងឲ្យទៅជាក្មេងសុគតសុគមច្រើនមិនឲ្យញាតិញោមអស់សង្ឃឹមហើយបុណ្យកុសលទាំងអស់នេះញាតិញោមដែលបានធ្វើខ្ញុំមនាធម៌ភាពអីក៏បានចូលរួមដឹកនាំក្នុងការជួយគ្រប់គ្រងរួមនឹងជាមួយព្រះអង្គភិនវិធីនិងក្រុមការងារប្រសង់ក្នុងវត្តប្រាសាទនាងខ្មៅជាមួយលោកអាចារ្យគណៈកម្មការវត្តនិងបុណ្យទាំងអស់ជូនដល់ញោមទាំងអស់គ្នាហើយសូមឲ្យសេចក្តីសុខសេចក្តីចម្រើនកើតមានដល់ញោមញោមទាំងអស់គ្រប់ទិន្ទវិរិត្រីកំបីអខាននិងខ្ញុំមនាធម៌ភាពភិក្ខុមនីបាឡោជួនកកដាសូមក្រាបថ្វាយបង្គំលាគុណចាស់និងសូមចម្រើនពរលាបង